នេះសកម្មភាពយើងចុះទៅរៀបចំទៅតឡើងទូខ្នាតធំឲ្យអតិថិជននៅខាងអឺស្វាយលំកន្លែងកសិដ្ឋានចំទាកប៉ាគាត់មានមេទាកប៉ាច្រើនណាស់គាត់យកទូខ្នាត3500គ្រាប់មកទូហើយអត់គ្រាន់ឥឡូវគាត់ពង្រីកកំងអាខ្នាតនេះ30000ជាង30000ជាងគ្រាប់នេះយើងយកទៅដល់ចាប់ដើម រៀបចំតម្លើងឲ្យក្រុមការងាររៀបចំតម្លើងចាប់ចូលក្នុងទូចាប់ចង្ហាចាប់អីដោយសារគ្រឿងអស់នេះយើងទៅឡើងពីពីផ្ទះយើងឡើងពីពីផ្ទះទៅយកទៅចាប់នៅក្នុងហ្មងតួឆ្អឹងគាត់រៀបចំធ្វើខ្លួនគាត់គាត់ឲ្យយើងបំពាក់តែឧបករណ៍ resistance ហើយចង្ហារបឺតអំពូលកម្ដៅអីទេបានន័យថាសម្ភារៈបច្ចេកទេសទាំងអស់ពាក់ព័ន្ធគ្រឿងភ្លើងគ្រឿងសំណើមអីនៅលើយើងអ្នកធ្វើតួឆ្អឹងគ្រោងគាត់អ្នកធ្វើអញ្ចឹងគាត់អ្នកធ្វើយើងរៀបចំយកទៅតម្លើងឲ្យគាត់ទៅអញ្ចឹងក្រោយពីនេះក្រុមការងារពងរៀបចំកាត់ចង្ហាល់ដាក់ចង្ហាល់បឺតដាក់ resistance ដាក់អំពូលដាក់អីតេស្តខ្សែ sensor ដូរខ្សែ sensor មុខក្រោយអីតេស្តភ្លើងដាក់ដំបូងភ្លើងក៏រត់អត់រួចដោយសារនេះវាដេប៉ាវា19អាំពែភ្លើងគាត់រត់អត់រួចអញ្ចឹងក៏សម្រាប់មួយរយៈបានប្រហែលជាចិត្ត20ថ្ងៃបានទៅតម្លើងមួយសាទៀតគាត់ទៅរត់ភ្លើងត្រីហ្វាក្រោយបានដាក់ចូលរួចនេះຂະຫນាតធំបងប្អូន30000 35000គ្រាប់គុណណាគុណតាមកញ្ចែកទាំងសងខាងផ្លូវដើរកដាហ្នឹងជាង30000គ្រាប់បងប្អូនមើលនេះគាត់ដេប៉ាភ្លើង19អាំពែដេប៉ាដំបងតែដល់ទៅពេលវាដើរសុបទៅគឺវាធ្លាក់អាំពែនៅសល់8 9 10អីទេវាដេប៉ាវាដើរគ្រប់ទៅវាធ្លាក់វាលោតដែរបើដំបងវាត្រជាក់វាលោតអញ្ចឹងភ្លើងគាត់អឺ mono 32គាត់អត់រួចទេតដូរ6អីត្រីឥឡូវគាត់រត់ភ្លើងហើយបានជាងទៅដាក់បំពាក់ម្សាទៀតក្រោយពីដាក់មកយើងចាប់ផ្ដើមបាញ់ដាក់ពងរាយតាមកញ្ជែងហើយតេស្តកម្ដៅបាញ់កម្ដៅថ្លឹងកម្ដៅអុកស៊ីសែនសំណើមឲ្យត្រូវគ្រប់ទាំងអស់ហើយបានឲ្យគាត់បញ្ចូលសុទ្ធដាក់អានេះយើងលើកទី2ពេលក្រោយធ្វើភ្លើងហើយរៀបចំហើយយកសុទ្ធទៅដាក់តាមកញ្ជែងបើក3 4ម៉ោងហើយយើងទៅចាប់ដើមថ្លឹងកម្ដៅអានេះយើងថ្លឹងកម្ដៅជាក់ស្ដែងគឺពង្រាយតាមលើកញ្ចែងសុទ្ធទាំងអស់ព្រោះទូនេះខ្នាតធំបងប្អូនប៉ុន្តែល្វែងទៅតឹង3ម៉ែត្រជាងបដោយដូចជា9 10ម៉ែត្រហើយបដោយ9ម៉ែត្រទៅ10ម៉ែត្រដាក់បានរាប់ម៉ឺនគ្រាប់ពីរជួរដើរសងខាងពីរជួរហើយកម្ពស់កម្ពស់ពោះមកផុតហើយអញ្ចឹងមកខាងថ្មមកខាងកុំឡាកេគាត់យកអញ្ចឹងទេអានេះយើងតឡើងហើយតឡើងហើយឡើងក្បាលឡើងក្បាលហើយវាជាតេសតែអានេះទូចាស់អាទូចាស់បញ្ជុលគាត់ពីការបាញ់កម្ដៅពីទូចាស់ឲ្យគាត់រៀនទៅបាញ់កម្ដៅជាមួយទូធំផ្ទៀងផ្ទាត់នេះអញ្ចឹងណាព្រោះយើងដាក់ដំបងតែយើងត្រូវការតេស្តព្រោះគាត់តែតេស្តដើរស្រួលដូចទូទូនេះតេស្តស្រួលហើយញាស់បានល្អរបស់គាត់ហើយគាត់បានញាស់បានកូនច្រើនហើយអឺបញ្ជុលអ្នកនៅមើលការហ្នឹងឲ្យគាត់ចេះបាញ់កម្ដៅប្រមាណសំណើប្រមាណឲ្យបានគ្រប់អញ្ចឹងណាហើយប្រមាណថ្ងៃបាញ់ទឹកបាញ់ត្រូវបាញ់ទឹកវាត្រូវផ្ទេដាក់មិញមិញខ្ញុំបញ្ជុលគាត់បន្ថែមនឹងទូចាស់ឲ្យឲ្យរបៀបសម្អាតអនាម័យឲ្យបន្ថែមព្រោះថាទូអស់នេះបើយើងភ្ញាស់ឲ្យដឹងតែញាស់អត់អនាម័យអត់សម្អាតទេវាឆាប់ខូចវាឆាប់ខូចមានរោមមានអីហើយឆាប់ខូចទៅក្បាលឆាប់ខូចទៅចង្ហាល់ហើយមានអុកស៊ីហ្សែនអត់ល្អកាលណាមានកាកិចវាមានក្លិនណាមេរោគអីជាប់ច្រើនអញ្ចឹងខ្ញុំបញ្ចូលប្រាប់គាត់របៀបអឺកូនមន់កូនទាញាស់មកត្រូវប្រហែលម៉ោងយកចេញហើយសម្អាតអនាម័យឲ្យគាត់ជូតសម្អាតបាញ់កម្ដៅបាញ់អីស្ទង់ស្ទាបមើលយកទៅប្រៀបធៀបជាមួយនឹងអាទូធំបន្តិចទៀតត្រូវដាក់ទូធំនោះរាប់ម៉ឺនគ្រាប់ចូលឲ្យគាត់ដឹងណាព្រោះយើងអត់នេះគាត់ធ្លាប់ភ្ញាក់អាទូចដល់ភ្ញាក់អាធំអត់កើតទេអានេះអាទូចនេះគាត់ទិញដូចជាខែ4ឆ្នាំ2025ចូលឆ្នាំហ្នឹងគាត់ទិញຂະຫນាតនេះដាក់បាន3500គ្រាប់បងទាហ្នឹង3500គ្រាប់គាត់យកភ្ញាក់បានដល់ឥឡូវវាបាន5ខែនេះសាកូនទារបស់គាត់ណាគាត់មានម៉ូយលក់ដាច់ច្រើនសាកូនទានៅល្អល្អដោយសារកម្ដៅអតិជនគ្រប់ត្រច្រើនបានគាត់ពង្រីកຂະຫນាតដល់30000គ្រាប់អាធំមិញហ្នឹង30000គ្រាប់បងប្អូនឥឡូវក៏ដាក់សុទ្ធចូលចិត្តដល់ពេលប្រមូលមកទៀតហើយព្រោះអាទូចវាលែងទប់លែងរួចហើយអា3000គ្រាប់នេះបើពងទាគាត់មួយថ្ងៃមួយថ្ងៃពងច្រើនថ្ងៃថ្ងៃពងច្រើនណាមើលឡើងពេញហើយឃើញទេឡើងពេញអស់ហើយគ្រប់ខ្ចែងអស់ហើយដល់អញ្ចឹងទាពងចេះពងទៀតមកអត់មានទូដាក់ទេអញ្ចឹងក៏គាត់សម្រាប់ចិត្តធ្វើអាខ្នាតធំមួយនៅផ្ទះហ្នឹងចំណុះ3000 35000គ្រាប់ធំ នេះក្រុមការងារចាប់ដើមដំបូងនេះចាប់ដើមដំបូងរៀបចំយកឧបករណ៍អីទៅដាក់ទៅច្រើនជើងដែរនៅពីផ្ទះខ្ញុំទៅដូចឆ្ងាយដែរស្វ័យអាលំកសិដ្ឋានកងតុញហ្នឹងនៅស្វ័យអាលំគាត់ញាស់ទីកប៉ាហ្នឹងនេះក៏រត់ខ្សែរត់ខ្សែភ្លើងយូរជាងគេរត់ខ្សែភ្លើងប្រព័ន្ធខ្សែភ្លើងអីឥឡូវចាប់ដើមដាក់ក្រោយពីដាក់មកចាប់ដើមញោះអានេះចាប់ដើមដាក់ឲ្យគាត់ដាក់ចូលបានមួយខែមួយខែចាប់ដើមញោះហើយលើកទី1ណាលើកទី1ញោះហើយយើងបញ្យល់ប្រាប់គាត់ថាញោះមកកូនកុំទុកនឹងយូរត្រូវដាក់ទៅកញ្ឆែងក្រោមកុំឲ្យបញ្ជាប់ជើងឯងដោយសារនេះកញ្ឆែងគាត់ធ្វើខ្លួនគាត់ទេឆ្អឹងកញ្ឆែងគាត់ធ្វើខ្លួនគាត់ទេដល់អញ្ចឹងគាត់ដាក់កូនឲ្យញាស់នៅលើហ្នឹងវាអាចជាប់ជង្គង់អញ្ចឹងខ្ញុំបញ្យល់ប្រាប់គាត់ឲ្យមកដាក់ក្នុងកញ្ឆែងកញ្ឆែងខៀវៗមកវាជាប់ជង្គង់ជាប់ជង្គង់ទាវាអន់កូនទាវាអត់សូវល្អកូនទាវាកម្រើកអត់កើតធ្លាក់ញាស់មកឲ្យជាប់ជង្គង់មកគាត់ដាក់អាកាឡាមកកាឡា4ហ៊ុនណា3ហ៊ុនណាកាឡាធំអាកាឡាហ្នឹងសម្រាប់តែវីពងដល់ពេលឲ្យកូនញាស់ហ្នឹងវាអត់ត្រូវទេអញ្ចឹងក៏រៀបចំឲ្យគាត់កាយដាក់នេះកញ្ចែងខៀវៗនេះនេះយកកូនទាហ្នឹងចេញទៅក្រៅមកឬក៏កញ្ចែងសហ្នឹងអាហ្នឹងបានត្រូវស្តង់ដាររបស់គេយើងដឹងតែថ្លឹងកម្ដៅទេកម្ដៅសំណើមអុកស៊ីសែនឲ្យត្រូវតែត្រូវឲ្យញាស់ហើយជាទូទៅទូធំចេះគេឲ្យញាស់នៅក្នុងហ្នឹងគេមានតនើគេយកមកទើក្រៅតែគាត់ធ្វើអត់ទាន់ព្រោះថាឲ្យញាស់នៅក្នុងហ្នឹងវាកក្រិចវាក្រិចវាអត់ស្អាតវាហុយរោមហុយអីកក្រិចគេអត់ដែរញាស់នៅក្នុងទូធំហ្នឹងតែចិត្តដល់ថ្ងៃញាស់គេយកមករៀបមើលក្តារខាងក្រៅដាក់អំពូលដាក់កណាត់អីគ្របបញ្យល់ប្រាប់គាត់តែគាត់ថាធ្វើអត់ទាន់អញ្ចឹងអានេះវាដំណើរការវាមួយខែជាងនេះគឺវាដំណើរការល្អទាំងកង្ហាលទាំងរេស្តង់ទាំងដុំសំណើមដុំសំណើមដាក់សិតតែល្អអាថ្លៃដុំសំណើមវាមួយគ្រាប់ដូចជា60ដុល្លារ70ដុល្លារដុំបាញ់សំណើមនេះទូហ្នឹងវាមានភ្នែក3 4ណាអត់ងាយខូចទេដុំហ្នឹងមិនមែនដូចដុំយើង4 1 7 8 10យកទូទូនោះឯណាអញ្ចឹងបងប្អូនត្រូវការមានតម្លើងខ្នាតធំតូចអាចតាក់ទងមកកសិដ្ឋាន228បានបងប្អូនចង់បានខ្នាតប៉ុន្មានក៏បានដែរខ្នាតនៅលើបងប្អូនដែលចង់បានបែបភ្ញាស់ទាកប៉ាពងមាន់ពងទាពងក្រួចពងកងានសម្រាប់ទូធំនេះគឺអាចចល័តទេបើទូចល័តអាចតែ3000 3000 3000គ្រាប់ទៅចល័តបានដែរតែវាលើសពីហ្នឹងចល័តអកាតក៏អាចចល័តអាចចល័តបានន័យថាតម្លើងទូនៅតាណារៀបអត់រៀបអីយកគ្រឿងទៅបំពាក់អាហ្នឹងបានត្រូវដល់ខ្នាតធំធំដល់គាត់នេះឧបករណ៍បំពាក់សើល្អល្អដូចកង្ហាលក្តីរេស៊ីតង់ក្តីអឺដុំសំណើមក្តីសិតតែល្អល្អអញ្ចឹងយើងអត់បារម្ភថាវាខូចដូចទូទូទូចណាញាស់មកសុខភាពសត្វក៏ល្អកាលណាត្រូវទូត្រូវសុខភាពសត្វល្អអញ្ចឹងអត្រាអត្រាខូចវាមានមិនអត់តែវាតិចតួចជាងកែតម្រូវថែមកាលណាបើវាក្រៀមឲ្យគាត់តម្លើងសំណើមថែមអញ្ចឹងណាជាអត់ផុតទេហ្នឹងវាមានទោះបីមេវាក្រាបក៏មានដែរអាក្រៀមខូចងាប់1 2វាមិនអត់ទេ។